Hello បងប្អូនខ្ញុំស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកនរគ្នាចឹងថ្ងៃហ្នឹងឯងបោះចាប់ទៅថកតែថ្មីដែរបដាក់នៅកលាករប្លុនដថ្មីថ្មីនៅ week 2ដែរម្ដងអ្នកនរគ្នាចូលមើលនៅក្នុង event បាននិយាយទៅ event ហ្នឹងគឺលេង free កលាករដែរម្ដងគឺយើងគ្រាន់តែព្យាយាមលេងឲ្យបានរាល់ថ្ងៃទេណាហើយក្នុងនេះគឺអ្នកឆ្លាញ់ Donny Van der Beek គឺមកឯនេះគាត់ជាកលាករដែលជាប់ក្នុងជម្រើសប្លុនដ2019គេដែរមាន Doma Roma មានកលាករបាទ Butra Agano បាទ Real Madrid Star Ramblon Dor ចំនួន8-6-7ហើយយើងមាន Canidales អតីតប្រប្រុសរបស់ Liverpool ណាអូខេគាត់ runner up មើល1988ហើយក្នុងនោះដែរគឺយើងអ្នកដែលជា fan របស់ Bajio គឺមកហើយនេះ Bajio នៅ Van Basten នេះគឺដាក់លក់ហើយអ្នកនរគ្នាធ្វើការទិញគាត់បានតម្លៃ4800ថុកហានដែលយើងអាចលេងបានដោយហ្វ្រីទេយើទៅឲ្យតែឡែងលេងនឹងទូម៉ាំងឡាក៏ល្អហើយអញ្ចឹងគឺលយហើយហ្នឹងហើយអ្នកនរគ្នាតមកទៀតយើងមាន football center football center របស់យើងនៅក្នុងនេះគឺយើងមាន player of the week មកទៀតហើយហើយនៅក្នុងនោះយើងមាន Valverde មាន West មាន Dilozo មាន Vanizon ហ្នឹងមាន Patrick Schick មាន Matcher Kuna យើទៅសិតជាប្រភេទកីឡាករដែរលេងបានល្អកាលពីអតីតមុនតែអត់ទាន់មានកលាករដែលយើងឆ្លាញ់ទេប៉ុន្តែដូចជាវ៉ាវដេសអីហ្នឹងគឺសុទ្ធតែល្អហើយបាទវេសអីហ្នឹងគឺល្អគឺអ្នកនរគ្នាធ្វើការលេងបានធ្វើការទិញគាត់បានចុះគឺងាយទេមែនទេងាយទៅស្រួលហ្នឹងការទិញកលាករនៅទីនេះគឺអត់ពិបាកដូចមុនទេហើយហ្នឹងហើយអ្វីដែលពិសេសគឺយើងឃើញ Chronicle គេថែមខ្ញុំហៅថាជា Legend ចុះកុំឲ្យខុសពាក្យចឹង Legend គេដាក់ event ថ្មីមួយគេហៅថា Daily Chronicle ដែលក្នុងនោះយើងឃើញមានដូចជា Drogba មានដូចជា Xavi មានដូចជា Diego Costa Perez មាន Van Basten មួយទៀតរបស់ Liverpool ខ្ញុំភ្លេចឈ្មោះគាត់ហើយបាទចឹងនៅក្នុង Chronicle ហ្នឹងគឺជា Daily ដែលយើងខ្ញុំមិនទាន់ដឹងថាវាជាការលេងយ៉ាងម៉េចទេហើយនៅក្នុងនេះគេឲ្យយើងចុច Reveal ទៅនេះមកតែមើលថាបានអីខ្ញុំអត់ទាន់ច្បាស់ទេយើងមើលដល់គ្នា Why តមកអីគេហ្នឹងតោះមកមិនទៀតហើយយើងចុចទៀតបាទយើងចុចទៀតមកអា why red តោះមកយើង reveal ទៀតមកអត់ដឹងអ្នកនរនេះអត់ដឹងថា event ហ្នឹងដើម្បីអីទេអូខេ why red level 8យើងបាន rise អូខេបន្ទាប់ពីបាន rise level 8យើងកាក់ change គាត់បានអូអញ្ចឹងអូខេអូខេអញ្ចឹងយើងមានអា ticket wallet ទៅនេះគឺមានច្រើនអ្នកនរគ្នាមានលេខ7មានអីចឹងអ្នកលេខ11ត្រកបាលេខ7អីណាចឹងណាអូខេអូខេយល់ចឹងតណ្ដឹងគឺអត់មានអីពិបាកទេគ្រាន់តែយើងចូលមកអូចុចរីតមួយទៀតមកអ្នកនរគ្នាប៉ាត់រីតគឺទៅដល់ exchange របស់ហ្នឹងហើយ English អូខេទៅមកអូខេចឹងយើងលេងយើងលេងយើងទទួលបាន Red Spirit អូខេតោះមកទីបានអីទៀតយើងបាន Red Spirit តោះពីបាន Red Spirit យើងយក Red Spirit ហ្នឹងទៅណាអូខេផៃយើងយកទៅ exchange ណែបងប្អូនចឹងយើងចូលទៅមកកន្លែង exchange ថាផៃជា go exchange គេយកអូនេះណែបងប្អូននេះគេត្រូវការ Red Spirit នេះគឺយើងត្រូវការលេងតែម្ដងនេះច្រើនមែនតើញាក់សាច់តែម្ដងយើងអត់មានទេណែបងប្អូនចឹងនេះគេមាន Red Spirit, White Spirit, Best Icon Rise Best Icon Rise រយណា No Shootable Item Heart of Age
អូញញ៉ៃដែរអ្នកនរគ្នាបាទយើងមិនដឹងថាវាយ៉ាងណាទេបាទអញ្ចឹងនៅទីនេះយើងបើកអញ្ចឹងទៅយើងទៅលេងអ្នកនរគ្នាយើងលេងទៅនេះមកយើងទីណាមកយើងលេងបានហើយអញ្ចឹងការទទួលបាននេះគេហៅថា red spirit យើងលេងមាន red បានទទួលបាន red spirit នៅទីនេះទាំងអស់យកទៅ red spirit ទាំងអស់អូខេយល់អញ្ចឹងងាយស្រួលទេអ្នកនរគ្នាទៅសតាទីមទីឲ្យយើងលេងតែម្ដងអ្នកនរគ្នាអញ្ចឹងយើងអត់ហើយបន្ទាប់ពីយើងចប់ប៉ុណ្ណឹងទៅយើង claim reward ទៅនេះយើងបានហាត់អស់អេកមួយទៀតអូខេអូខេទីមទីឲ្យយើងលេងនិយាយមួយម៉ាត់ទៅលេងល្អមែនតើណែអ្នកនរគ្នាអញ្ចឹងវាមានប៉ុណ្ណឹងកាប់ដែរថ្មីវាតាក់ទាញខ្ញុំទទួលស្គាល់ហើយយើងមាន top event បាទមាន black មាន black friday ដែរអា black friday នេះតែញុំតែបាទយើងអត់មានពងតែញុំអានេះមិនដឹងរកពីណានេះ you exchange over black friday មិនមកដឹងថាហ្នឹងតើណាទេនេះ black friday អូខេអញ្ចឹងអាកញ្ចក់3000ពេជ្រយើងហ្នឹងក៏នៅតែបានផ្លាស់ប្ដូរដែរអីមានរ៉ូតរីដែរបាទអញ្ចឹងថ្ងៃហ្នឹងយើងមុនបញ្ចប់វីដេអូយើងបើក3000ពេជ្រយើងមួយសិនអ្នកនរគ្នាក្រែងបានកលាករណាកកកមួយអញ្ចឹងណាអូខេអូខេអញ្ចឹងបងចាំយូរយើងទៅតែម្ដងទេអ្នកនរគ្នាអូខេវ៉ាឡុនដូណាតិចទៀតចូលដល់ពូស៊ីយ៉ាងពូដូគឺញាក់សាច់តែម្ដងខ្ញុំគិតថាតិចក្រោយបែរជាពូដូមុនពូស៊ីអូខេយើងចាំអូនអស់គ្នាអ្នកនរគ្នាតាន់តាន់តាន់បារាំងខ្ញុំជីខេអូយ you go loris set ខ្ញុំជីខេបារាំងមិញស្មានអើយរនឹកឃើញតែមិញអូខេមិនជាបញ្ហាទេអ្នកនេះគ្រាន់តែជាកបើកទេខ្ញុំអត់ស្រឡាញ់ sword ហ្នឹងប៉ុន្មានទេតែយើងបើកដើម្បីយកហុងស៊ុយណាអញ្ចឹងតោះមានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូបន្តទៀត